មុនពេលទស្សនាវីដេអូកុំភ្លេចចុច Like បន្ទាប់មកជ្រើសរើស Following ដើម្បីដាក់ Cipher លោកអ្នកនឹងទទួលបានបព័នាមកម្មវិធីបញ្ចោតតម្លៃមុនគេ Spot Building មិនស្ដាប់ទៅដូចជាមិនមានជាបញ្ហាធំដុំណាទេប៉ុន្តែរដ្ឋជំនឿអូតូអ៊ីម يون DC ជាជំនឿថ្មីម្យ៉ាងដែលកោសកាសការផ្ទាល់របស់រាងកាយយើងទៅកំទេចកោសកាសទាំងនោះដោយខ្លួនឯងដែលបង្កអឲ្យមានការປຸរិយបារំទៅវិញប្រភេទជ្រូកសត្វនេះត្រូវបានកេះស្គាល់ថាអាឡូបច្ចសាអារេតាដោយលេខឡង់នៅពេលកោសកាសការផ្ទាល់របស់ជាងចាប់អំផាញ់គុលរុំខ្លួនឯង ជាធម្មតាចាប់ផ្ដើមជ្រុះពីក្បាលប៉ុន្តែក៏អាចមានការជ្រុះលើផ្នែកណាមួយនៃដងខ្លួនផងដែរហើយនឹងជ្រុះអាចមើលឃើញរហោរហាលឬក៏ធុំមើលឃើញស្បែកក្បាលក៏ໄດ້ក៏វាមិននៅស្ងៀមត្រមនឹងដែរគឺវារៀបដល់រហូតមួយយ៉ាងទៀតវាក៏ជារោគសញ្ញាបង្ហាញថាត្រូវព្យាបាលភ្លាមភ្លាម ទោះបីជាគេពំទាន់បានដឹងមូលហេតុបង្កជាក летка ដីក៏គេអាចនឹងពីកត្តាបង្ករបស់ជំងឺអូតូអ៊ុយមីនូនឌីស៊ីបានខ្លះៗដែរគឺស្ត្រេសការប៉ះទង្គិចផ្លូវចិត្តធ្ងន់ធ្ងរហ្សែនេទិកនិងកត្តាអតិថិតទៀតកត្តាទាំងនេះវាហាក់បីដូចជាទលំទលីពេកដែលធ្វើឲ្យពិបាកក្នុងការរកមូលហេតុឲ្យបានច្បាស់មនុស្សជាច្រើនបានទទួលការព្យាបាលដោយអសត់ដម្លៃថ្លៃមិនត្រឹមតែប៉ុណ្ណោះអសត់ទាំងនោះក៏បានបង្កផលវិបាកលើសុខភាពផងដែរអ៊ុយមីនូនសាប់ស្ព្រេសស៊ីងមេឌីកាស្ិនអេនស្តេរ៉យជាពពុះឆ្នាំទៅបាត់ប្រព័ន្ធភាពស៊ាំរបស់រាងកាយដែលគេយកមកប្រើដើម្បីព្យាបាល ឥឡូវមានដំណឹងថ្មីក្នុងការព្យាបាលគឺ natural remedy គឺជាការព្យាបាលតាមបែបធម្មជាតិប្រសិនបើលោកអ្នកជួបបញ្ហាជ្រុះសក់ជេដំបងលោកអ្នកងាយបកផ្លាស់ប្តូររបបអាហារដែលជំរុញឲ្យមានការជាក់លក្ខខ្លាំងដូចជាអាហារបិច្ស្រាប់អាហារលឿន fast food ឥឡូវនេះប្រមួយមុខដែលយកចេញពីធម្មជាតិដែលជួយកាត់បន្ថយនឹងការដុសសក់វិញគឺ 1. យ៉ាងវិទ្យុចួយបង្កាន់ប្រព័ន្ធភិបសុំរបស់អ្នកតាមធម្មជាតិថ្មីៗនេះអ្នកវិទ្យាសាស្ត្រមួយចំនួនបានជឿជាក់ថាប្រព័ន្ធអាហារដែលមានជាតិសังก៉ែស៊ីតអាចបង្កឲ្យការជំងឺជ្រុះសក់បានអ្នកអាចស្វែងរកសាំងនៅខាងបន្លែធម្មជាតិដែលមាននៅក្នុងពពុះបន្លែដូចជា spinach ក្រពិលប៉ៅ pumpkin seed 2. Jensen ມັນត្រឹមតែជួយក្នុងការបន្តសក់វាក៏ធ្វើការយ៉ាងអស្ចារ្យសម្រាប់រាងកាយមនុស្ស ដោយវាជួយបង្កាន់ការចងចាំនឹងរាងកាយមកមូនផងដែរនឹងអចារ្យសម្រាប់ប្រព័ន្ធភិបស្មគេឃើញថាយិនសិនក្រហមវាមានសមត្ថភាពជាងលើការជ្រុះសក់វាធ្វើការដូចបន្ថយការរលាកនិងជួយបង្កាន់ភិបស្មចាំងខ្លាំង3ប្របយោតិចមានក្នុងអាហារដូចជាទឹកដោះកោជូគីមឈីនិងបន្លែផ្អាប់ពួកវាជួយក្នុងការបង្កការលាកនិងជួយរៀបចំភ្លូរ៉ាល្អល្អក្នុងពោះវិញ ជាឫយៗប្រព័ន្ធភាពស៊ាំរបស់យើងទទួលរងការវាយប្រហារដោយសារតែបាក់តេរីល្អៗក្នុងព უ វិនពុំមានលំនឹងដែលជាមូលហេតុពពួកប្រុសប្រយោជន៍តិចបានគេប្រាស្រ័យក្នុងការព្យាបាលអាឡូបិសាអារេតា4គីសេទីនត្រូវបានគេស្គាល់ថាវាជួយបានតិចតួចក្នុងការប្រឆាំងការរលាកនិងប្រឆាំងហ្វ្រីរ៉ាឌីកាល់វាក៏ត្រូវបានគេប្រែនៅក្នុងជំងឺប្រព័ន្ធភាពស៊ាំផងដែរវាអាចរកឃើញក្នុងអាហារធម្មជាតិប៉ុន្តែអាហារមួយចំនួនវាខ្ពស់ជាងគេគឺផ្លែប៉ោម ម្ទេសផ nao... no wow. ្លែបរីខ្មៅនិងស្ក្រៃក្រហម5 essential oil ក៏អាចជួយក្នុងការព្យាបាលការជ្រុះសក់ប្រភេទ auto ignition dc នេះផងដែរ Lavender essential oil អាចបន្ថយការរលាកនៅក្នុងរាងកាយមនុស្សហើយ Roseumary essential oil យកទៅប្រើលាបលើកន្លែងជ្រុះសក់ដែលធ្វើឲ្យគល់រមឡើងក្រាស់នៅពេលប្រើ Roseumary oil គឺបន្តពីទៅ៣ដងក្នុងមួយថ្ងៃនៅកន្លែងដែលមានបញ្ហាពីទៅ៣ដងក្នុងមួយថ្ងៃ 6ការចាក់មបញ្ចូលវិជាសាស្រ្តគឺជាវិធីសាស្ត្រថ្មីដែលគេនិយមប្រើនៅភ ieck ខាងលិចវាមានសមត្ថភាពដើម្បីជួយបណ្ដឹងកោសិកាដែលត្រូវបំផ្លាញគល់រុំនិងធ្វើឲ្យសក់ជ្រុះធ្វើវិឲ្យទៀងទាត់ការព្យាបាលនេះអាចឲ្យមានការបង្កាត់គល់រុំថ្មីថ្មី7សម្រាប់ Brand Glimmi យើងបានស្រែកជ្រុះអសុទ្ធបរានចេញពីដើមខ្មាញ់ក្នុងការព្យាបាលសក់ជ្រុះនិងបណ្ដោះសក់ឡើងវិញដែលយើងដាក់ឈ្មោះថា Feldhesihacruging លោកនេះអាចទំនាក់តំណែងតាមរយៈទូរសាពលេខ ផលិតផល গ ្លីមីជីទីពេញចិត្តសម្រាប់លោកន